សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel យើងខ្ញុំថ្ងៃនេះយើងនឹងពិភាក្សាគ្នាអំពីទីផ្សារមាសនៅក្នុងឆ្នាំ2025ជាពិសេសនៅក្នុងខែឧសភានិង6ខែបន្ទាប់ទៀតថាតើមានឱកាសណាខ្លះដែលអ្នកអាចទិញឬលក់ដើម្បីរកចំណេញបានបើលោកអ្នកកំពុងគិតទៅលើការវិនិយោគមាសឬកំពុងចាប់អារម្មណ៍ទៅលើការសន្សំតាមរយៈមាសវីដេអូនេះគឺសម្រាប់លោកអ្នកចូលមកក្នុងផ្នែកទី1នេះគឺយើងនឹងសិក្សាអំពីស្ថានភាពទីផ្សារមាសនៅពេលបច្ចុប្បន្នបើគិតចាប់ពីថ្ងៃទី22ខែឧសភាឆ្នាំ2025មាស1គីឡូមានតម្លៃ $106,666 ដុល្លារមាស1តម្លឹងមានតម្លៃ $4,001 ដុល្លារមាស1អោនមានតម្លៃ $3,321 ដុល្លារហើយប្រសិនបើលោកអ្នកបងប្អូនទិញមាស 1G គឺមានតម្លៃ $400 ដុល្លារតម្លៃនេះអាស្រ័យទៅលើបញ្ហាសេដ្ឋកិច្ចអាមេរិកអត្រាការប្រាក់របស់ FED សង្គ្រាមនៅអ៊ុយក្រែននិងបច្ចឹមបូព៌ាខ្ញុំគ្រាន់តែចង់បញ្ជាក់អំពីន័យពេញរបស់ពាក្យថា FED ន័យពេញក្នុងភាសាអង់គ្លេសអានថា Federal Reserve System មានន័យថាគឺជាធនាគារជាតិនៃសហរដ្ឋអាមេរិក Central Bank of the United States ភាគច្រើនគេហៅកាត់ថា the Fed ភារកិច្ចសំខាន់របស់ FEDទី1គឺគ្រប់គ្រងគោលនយោបាយសាច់ប្រាក់ដោយកំណត់អត្រាការប្រាក់ interest rate ដើម្បីកំណត់និងគ្រប់គ្រងអតិផរណាទៅលើសេដ្ឋកិច្ចទី2គឺត្រួតពិនិត្យនិងបង្ក្រាបធនាគារដើម្បីធានានូវសុវត្ថិភាពនិងភាពជឿជាក់នៅក្នុងប្រព័ន្ធហិរញ្ញវត្ថុទី3គឺធានានូវស្ថិរភាពនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុចូលជួយនៅពេលដែលមានវិបត្តិហិរញ្ញវត្ថុដូចជាបោះបង់កម្រៃឥណទានឬក៏ជួយធនាគារជាដើមទី4បោះពុម្ពប្រាក់ដុល្លារនិងគ្រប់គ្រងចំនួនប្រាក់នៅលើទីផ្សារឧទាហរណ៍ថាប្រសិនបើ FED បន្ថយអត្រាការប្រាក់វាធ្វើឲ្យការខ្ចីប្រាក់អាចធ្វើទៅបានយ៉ាងងាយគឺដើម្បីជួយសេដ្ឋកិច្ចប៉ុន្តែអាចធ្វើឲ្យអតិផរណាកើនឡើងប្រសិនបើ FED បន្ថែមអត្រាការប្រាក់ដើម្បីបង្រួមអតិផរណាតែអាចនឹងធ្វើឲ្យសេដ្ឋកិច្ចមានដំណើរការយឺតពាក់ព័ន្ធទៅនឹង FED និងតម្លៃមាសប្រសិនបើ FED បន្ថយអត្រាការប្រាក់តម្លៃដុល្លារធ្លាក់នោះមាសនឹងកើនឡើងប៉ុន្តែប្រសិនបើ FED បន្ថែមអត្រាការប្រាក់ប្រជាជនចូលទុកប្រាក់ក្នុងធនាគារច្រើននោះមាសនឹងធ្លាក់ថ្លៃដូច្នេះលោកអ្នកបងប្អូនបានសិក្សារួចមកហើយឬក៏ដឹងរួចមកហើយអំពីផ្នែកទី1ដែលយើងសិក្សាស្វែងយល់មើលអំពីស្ថានភាពទីផ្សារមាសបច្ចុប្បន្នឥឡូវនេះយើងចូលមកដល់ផ្នែកទី2យើងនឹងសិក្សាអំពីគុណសម្បត្តិនៃការវិនិយោគទៅលើមាសអញ្ចឹងលោកអ្នកបងប្អូនដឹងស្រាប់ហើយថាបច្ចុប្បន្ននេះមាសកំពុងតែមានការកើនឡើងហើយយើងអត់ដឹងថាតើឡើងដល់កម្រិតណាឬក៏វានឹងអាចធ្លាក់ទៅក្នុងចំណុចណាមួយវិញនោះទេប៉ុន្តែឥឡូវយើងមើលសិក្សាអំពីគុណសម្បត្តិជាមួយគ្នាប្រសិនបើលោកអ្នកបងប្អូនហើយនឹងខ្ញុំចាប់ផ្ដើមវិនិយោគឬក៏ទិញមាសដើម្បីទុកជាការចំណេញនោះតើវាល្អដែរឬទេអញ្ចឹងផ្នែកទី2នេះយើងនឹងសិក្សាអំពីគុណសម្បត្តិរបស់វាប្រសិនបើលោកអ្នកបងប្អូនហើយនឹងខ្ញុំទិញមាសគឺជាទ្រព្យសម្បត្តិដែលមានតម្លៃយូរអង្វែងមានន័យថាអាចទុកតកូនតចៅអាចផ្ទេរឬក៏ទុកដាក់រយៈពេលបានយូរប្រសិនបើយើងមានកន្លែងដែលសុវត្ថិភាពមួយទៀតមាសគឺជាជម្រើសដ៏ល្អក្នុងការការពារការកើនឡើងនៅអតិផរណាហើយមាសអាចរក្សាទុកបានយូរនិងអត់ចេះខូចទេនេះគឺជាគុណសម្បត្តិរបស់វាមានចំណុច2ទៀតគឺងាយស្រួលក្នុងការជួញដូរនិងផ្ទេរសិទ្ធិមានផ្ទេរកម្មសិទ្ធិយើងអាចផ្ទេរទៅកាន់កូនចៅបងប្អូនសាច់ញាតិរបស់យើងងាយស្រួលក្នុងការលក់ឬក៏ទិញហើយចុងក្រោយគឺអត់ពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យាឬក៏ជំនាញខ្ពស់ដូចភាគហ៊ុននោះទេអញ្ចឹងការទិញមាសលោកអ្នកបងប្អូនគ្រាន់តែដឹងពីផ្សារឬដូចជាវីដេអូមុនដែលខ្ញុំរៀបរាប់អំពីរបៀបសន្សំមាសណាអញ្ចឹងបងប្អូនអាចចុចមើលនៅក្នុង link ខាងក្រោម description ដែលខ្ញុំបានបង្ហាញនេះគឺជារូបភាពនៃវីដេអូហ្នឹងបងប្អូនអាចចុចទៅនិងសិក្សាបន្ថែមទៀតអំពីការសន្សំមាសអញ្ចឹងវាអត់ពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យាឬក៏ជំនាញខ្ពស់ពេកទេគ្រាន់តែយល់ដឹងអំពីព័ត៌មានទីផ្សារច្បាស់លាស់គួរសមយើងអាចទិញបានហើយយើងអាចវិនិយោគបានហើយបាទឥឡូវយើងចូលមកដល់ផ្នែកទី3និយាយអំពីគុណវិបត្តិនៃការវិនិយោគទៅលើមាសវិញម្ដងតាមពិតមាសក៏មានគុណវិបត្តិដែរមាសមិនមានអត្រាការប្រាក់ទេដូចនៅក្នុងធនាគារទេចឹងមានថាបើសិនបើយើងទិញមាសគឺយើងទុកមាសគឺអាស្រ័យទៅលើទីផ្សារឡើងចុះរបស់មាសគឺយើងសន្សំមាសគឺអត់មានអត្រាការប្រាក់ទេអត់ដូចលុយទេលុយដែលយើងយកទៅដាក់នៅធនាគារគឺធនាគារគេមានអត្រាការប្រាក់ឲ្យចំណុចមួយទៀតគឺបើសិនបើយើងវិនិយោគមាសតម្លៃមាសអាចប្រែប្រួលខ្លាំងមានថាឡើងខ្លាំងចុះខ្លាំងនៅពេលដែលមានសង្គ្រាមឬក៏ការប្រែប្រួលសេដ្ឋកិច្ចមួយត្រូវចុះខ្លាំង
ហើយមួយទៀតគឺប្រសិនបើយើងទិញនៅពេលតម្លៃខ្ពស់ហើយលក់ពេលតម្លៃចុះគឺអាចខាតច្រើនហើយចុងក្រោយគឺមិនសមស្របសម្រាប់អ្នកដែលចង់រកចំណេញឆាប់ទេអញ្ចឹងការវិនិយោគទៅលើមាសគឺតម្រូវឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវការពេលវេលាឬក៏អាចចាំបានយើងមិនអាចយើងកំពុងតែត្រូវការចំណូលភ្លាមហើយយើងទៅទិញមាសយកមកវិនិយោគឬក៏យកមកសន្សំទុកដើម្បីបានការចំណេញនោះគឺអត់អាចទៅរួចទេតោះតែយើងមានធនធានមានលុយគួរសមដែលលុយហ្នឹងមិនចាយទៅណាយើងអាចយកទៅទិញមាសទុកដើម្បីទទួលបានផលចំណេញនៅពេលដែលវាឡើងថ្លៃអីចឹងតែបើសិនបើបងប្អូនបញ្ញាប់ចង់បានលុយឬក៏ចង់រើប្រាក់ចំណេញលឿនគឺទៅទិញមាសគឺអត់ត្រូវទេនេះគឺជាគុណវិបត្តិទាំង4ដែលខ្ញុំរៀបរាប់នៅក្នុងផ្នែកទី3នេះឥឡូវនេះយើងចូលមកដល់ផ្នែកទី4ការព្យាករណ៍សម្រាប់រយៈពេល6ខែខាងមុខថាតើមាសអាចនឹងឡើងទៅដល់កម្រិតណាហើយក្នុងផ្នែកទី4នេះដែរយើងនឹងអាចដឹងជាមួយគ្នាអំពីទីផ្សារប្រភេទមាសនៅក្នុងប្រទេសកម្ពុជារបស់យើងអាចសន្និដ្ឋានបានថាបើ FED បន្តបន្ថយអត្រាការប្រាក់មាសអាចនឹងឡើងថ្លៃប្រសិនបើសេដ្ឋកិច្ចធ្លាក់ចុះប្រជាជនអាចនឹងវិនិយោគមាសច្រើនជាងប្រសិនបើស្ថានភាពអន្តរជាតិខ្លាំងដូចជាសង្គ្រាមអាចនាំឲ្យមាសឡើងតម្លៃជាងពាក់កណ្ដាលឥឡូវនេះយើងមកព្យាករណ៍មើលតារាងតម្លៃបច្ចុប្បន្នរបស់ហាងជ័យមាសធៀបទៅនឹងតម្លៃនាពេលអនាគតរយៈពេល6ខែខាងមុខរហូតដល់ខែធ្នូឆ្នាំ2025តើវាមានតម្លៃខុសគ្នាកម្រិតណានេះគឺជាតារាងអត្រាចំណេញពីមាស4ប្រភេទដែលលោកអ្នកអាចនឹងដឹងបើយើងគិតអំពីមាសគីឡូនៅក្នុងថ្ងៃទី22ខែឧសភាឆ្នាំ2025នេះ1គីឡូ$106,666ហើយប្រសិនបើយើងព្យាករណ៍ទៅ6ខែខាងមុខត្រូវនឹងខែធ្នូឆ្នាំ2025វាអាចឡើងដល់$118,000មាសតម្លឹងគឺ1តម្លឹង$4,001ហើយប្រសិនបើយើងព្យាករណ៍ទៅកាន់ខែធ្នូឆ្នាំ2025នៅចុងឆ្នាំនេះវាអាចនឹងឡើងដល់$4,400សម្រាប់មាសអោនក្នុង1អោន$3,321ប្រសិនបើយើងព្យាករណ៍ទៅកាន់6ខែខាងមុខនៅខែធ្នូឆ្នាំ2025វាអាចឡើងដល់$3,675ហើយប្រសិនបើយើងទិញមាស1ជីវាស្មើនឹងតម្លៃ$400នៅក្នុងខែឧសភានេះប៉ុន្តែប្រសិនបើ6ខែទៅមុខគិតដល់ខែធ្នូឆ្នាំ2025វាអាចឡើងដល់$440អញ្ចឹងបើយើងគណនាទៅតាមការព្យាករណ៍អត្រាបន្ថែមនៃការកើនឡើងរបស់មាសរយៈពេល6ខែទៅមុខដល់ខែធ្នូឆ្នាំ2025វាអាចកើនឡើងប្រមាណ10% ទៅ 12%អញ្ចឹងនេះគឺជាការប្រៀបធៀបអំពីតម្លៃបច្ចុប្បន្នទៅនឹងការព្យាករណ៍ទុកនៅពេលអនាគតរយៈពេល6ខែខាងមុខនៃទីផ្សារមាសក្នុងប្រទេសកម្ពុជារបស់យើងឥឡូវនេះបងប្អូនមកដឹងជាមួយគ្នាថាតើយើងសន្និដ្ឋានបែបណាទើបអាចថាមាសនឹងឡើងថ្លៃនៅក្នុងរយៈពេល6ខែខាងមុខបើគិតទៅការសន្និដ្ឋានគឺយើងសន្និដ្ឋានឡើងទៅលើចំណុចខ្លះដូចខាងក្រោមនេះគឺទី1គឺវិភាគអំពីស្ថានភាពសេដ្ឋកិច្ចពិភពលោកបើសេដ្ឋកិច្ចអាមេរិកឬក៏ពិភពលោកមានអ្វីមិនប្រក្រតីគឺមនុស្សនឹងចាប់ផ្ដើមទិញមាសជាទ្រព្យដែលសុវត្ថិភាពសម្រាប់ពួកគេហើយនឹងទាមទារឲ្យមាសនឹងកើនឡើងកើនតម្លៃកាលណាគេទិញទុកគឺធ្វើម៉េចឲ្យមាសនឹងកើនតម្លៃឧទាហរណ៍ថាឆ្នាំ2008និង2020គឺតម្លៃមាសឡើងខ្លាំងទី2គឺអត្រាប្រាក់នៃ FED បើ FED បញ្ចុះអត្រាប្រាក់មានន័យថាដុល្លារអាចចុះមនុស្សបង្វែរទៅវិនិយោគនៅក្នុងមាសវិញមានន័យថាដកលុយពីធនាគារយកលុយមកទិញមាសទុកអញ្ចឹងតម្លៃមាសនឹងកើនឡើងវិញចំណុចទី3គឺភាពអន់ថយរបស់ដុល្លារមានន័យថាលុយដុល្លារធ្លាក់ចុះមាសគិតជាដុល្លារបើដុល្លារធ្លាក់ចុះមាសនឹងកើនឡើងបើអ្នកប្រើប្រាស់ផ្សេងទៀតទិញបានច្រើនជាងមុនទី4គឺមានការទិញច្រើនពីប្រទេសធំៗដូចជាប្រទេសចិនឥណ្ឌានិងរុស្ស៊ីពួកគេកំពុងតែទិញមាសស្តុកបានច្រើនទី5វិភាគទៅតាមបច្ចេកទេសគឺតាម chart pattern moving average ឬក៏ breakout ប្រសិនបើតម្លៃលើគំនូសលើសពី7ឡើងអាចនឹងបង្ហាញថាតម្លៃឡើងបន្តទៀតទី6តម្លៃកើនឡើងលើគោលពាណិជ្ជកម្មបើអត្រាសន្ធិ inflation ខ្ពស់មនុស្សអាចទិញមាសដើម្បីរក្សាតម្លៃទ្រព្យសម្រាប់អ្នកវិនិយោគឬអ្នកចង់ទិញមាសក្នុងស្រុកក្នុងប្រទេសកម្ពុជាអាចពិចារណាអំពីការកើនឡើងនេះ
ដើម្បីធ្វើជាអំណាចអំណាងក្នុងការសម្រេចចិត្តថាតើយើងគួរវិនិយោគឬក៏ទិញមាសដើម្បីសន្សំដែរឬទេសរុបជារួមបើយើងសន្និដ្ឋានទៅថាតម្លៃមាសនៅថ្ងៃទី22ខែឧសភាឆ្នាំ2025គឺ$3,321នៅក្នុង1អោននិង1ជីតម្លៃ$400អញ្ចឹងការរំពឹងថានឹងមានតម្លៃកើនឡើងប្រហែលជា10 ទៅ 12% ក្នុងរយៈពេល6ខែខាងមុខតម្លៃមាសក្នុងទីផ្សារកម្ពុជាអាចខុសគ្នាពីតម្លៃមាសសកលដោយសារតែបញ្ហាពន្ធកម្រៃនាំចូលនិងការប្រែប្រួលនៃអត្រាប្តូរប្រាក់ជាដើមប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា